បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូជាទីគោរពនិងបងប្អូនសិស្សានុសិស្សដាក់ទីដាពីទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះបងប្អូនជួបជាមួយលោកគ្រូជាថ្មីម្ដងទៀតសម្រាប់បុគ្គលជាជីវៈបាជានៅលើបណ្ដាញសង្គមផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាអញ្ចឹងថ្ងៃនេះលោកគ្រូនឹងលើកយកមេរៀនបច្ច័យកពជាតទៀតប៉ុន្តែមុននឹងយើងតមេរៀនបច្ច័យកពជាតទៀតលោកគ្រូបានដាក់កិច្ចការងារផ្ទះបងប្អូនធ្វើ បងប្អូនបានធ្វើកិច្ចការងារផ្ទះដែរទេចា៎លោកបបូនបានធ្វើកិច្ចការងារផ្ទះបងប្អូនអាចទៀមទាត់ចម្លើយរបស់បងប្អូនជាមួយនឹងចម្លើយរបស់លោកគ្រូចា៎លោកមើលទៅលើចម្លើយដើរលោកគ្រូបានដាក់កិច្ចការងារផ្ទះគឺលោកគ្រូដាក់ថាដោយបន្តិចដែលហៅថាការបង្កាត់ងារតើវាមានប្រយោជន៍អ្វីខ្លះអញ្ចឹងការបង្កាត់ងារ គឺជាការបង្កាត់ររវាងមេបាមានពូជខុសគ្នាឬមានប្រភេទខុសគ្នាឬមានខ្សែស្រឡាយផ្សេងដាច់ពីគ្នាអញ្ចឹងការបង្កាត់ឆ្ងាយមានប្រយោជន៍ណាវាមានប្រយោជន៍ផ្ដល់កូនជាអ៊ីប្រីតមានកម្លាំងជីវិតខ្លាំងធន់នឹងជំងឺឆាប់ដូតលាស់ល្អនិងផ្ដល់ទិន្នផលខ្ពស់នេះហើយបានជាយើងចូលចិត្តធ្វើការបង្កាត់ឆ្ងាយណា ចឹងលោកគ្រូបញ្ចប់នៅកិច្ចការងារផ្ទះត្រឹមប៉ុណ្ណឹងឥឡូវយើងចាប់ប្ដើមចូលទៅអមេរៀនបច្ចេកកម្ពុជាជីវតបន្តមកយើងនឹងចូលទៅបច្ចេកកម្ពុជាជីវវិទតទៀតលោកគ្រូបង្ហាញ២ចំណងជើងមេរៀនដែលយើងបានរៀនពីថ្ងៃមុនចឹងថ្ងៃមុនយើងបានរៀនពីការបង្កាត់ជ្រើស1.1យើងនិយាយពីការបង្កាត់ជ្រើសចំពោះរុក្ខជាតិ 1.2យើងកាប់បង្កាត់ឫសចម្ពោះស័តកគឺការបង្កាត់ចិត្តខការបង្កាត់ឆ្ងាយអញ្ចឹងថ្ងៃនេះយើងនឹងចូលមេរៀនបច្ច័យកពជាជីវៈតទៀតគឺចំណុចទី2និងចំណុចទី3ពីធំនិង៣ធំគឺយើងនឹងរៀនមេរៀនបច្ច័យកពជាជីវៈតពីធំយើងនិយាយពី clone 2.1យើងនិយាយពី clone រោគជាតិ 2.2យើងនិយាយពីទៅលើ clone សัตว์3ធំយើងនិយាយពី polyploidy ដែលយើងផ្អែកទៅលើសភៅគាគសុខអប់រំសភៅជីវៈវិទ្យាតទី12របស់ក្រសួងអប់រំយុវជននិងកីឡាត្រង់តំព័រលេខ175ដល់លេខ177ចឹងហេតុអ្វីបានជាលោកគ្រូលើកយក clone និង polyploidy មកសិក្សាលោកគ្រូមានគោលបំណង វ <laughs> uh, ិជាសម្មទាបង្ហាញពីការបង្កើត clone សัตว์ក្លរោគជាតិនិង polyploidy ណាអែបបំនិនសម្មទាបង្កើតរោគជាតិដាំតាម clone និង polyploidy ចារ្យវិជាសម្មទាបណ្ដោះស្មារតីឲ្យចូលចិត្តមុខវិជាបច្ច័យកព្វសីជីវៈណាអញ្ចឹងឥឡូវប៉ុនចូលទៅ clone អញ្ចឹងគេហៅថាស្អីទៅ clone clone គឺជាកោសិកាលូតលាស់មួយក្រមអរិសសារពាងកាយមួយក្រមដែលកើតចេញពីកោសិកាមេតែមួយហើយមានព័ត៌មានសេនេទិកដូចគ្នាណ៎ហើយមានព័ត៌មានសេនេទិកដូចគ្នា clone គឺជាកោសិកាលូតលាស់មួយក្រមអរិសសារពាងកាយមួយក្រមដែលកើតចេញពីកោសិកាមេតែមួយហើយមានព័ត៌មានសេនេទិកដូចគ្នាអញ្ចឹងឧទាហរណ៍យើងធ្វើ clone ទៅលើប៉ាតទ្រី ការណាយយើងធ្វើ clone ទៅលើប៉ាតេរីគឺបាទថាយើងធ្វើមជ្ឈដ្ឋានអាកាអាកាអញ្ចឹងយើងយកអាកាអាកាស្កោជាមួយទឹកសុបឬក៏យើងជាមួយទឹកសុបសុបស្មន់ក៏បានសុបកោក៏បានខែយើងយកជួយដែលយើងចាក់ញ៉ាំហ្នឹងយកមកនេះគឺបាទយើងយកទៅទឹកសុបវាទេមកស្កោជាមួយអាកាអាកាហើយយើងចាក់ចូលអប៉េតរីប៉ុណ្ណឹងយើងដាក់ប៉ាតេរីមួយចូលទៅ ចឹងក្រៅពេលដែលបាក់តេរីដាក់ចូលទៅបាក់តេរីវាមានសារជាតិនិមចាំបាក់តេរីបានចែកខ្លួនតាមអាមីតូបង្កើតបានទៅជា2បាក់តេរីបង្កើតបានជា4បាក់តេរី8បាក់តេរី16បាក់តេរី32បាក់តេរី64បាក់តេរី128បាក់តេរី256 512 1024 2048 4096 8192ចឹងទៅរហូតបានបាក់តេរីមួយក្រមណា ហើយបាក់តេរីមួយក្រុមហ្នឹងបើគេកាត់ចិញ្ចឹមពីកោសិកាដើមតែមួយឯងអញ្ចឹងបើវាកាត់ចិញ្ចឹមពីកោសិកាដើមតែមួយវាមានព័ត៌មានសេណេទិកដូចគ្នាបើវាកាត់ចិញ្ចឹមពីកោសិកាដើមតែមួយគឺវាមានព័ត៌មានសេណេទិកដូចដូចគ្នាអាហ្នឹងបាននិយាយថា clone ណា clone គឺជាកោសិកាលូតលាស់មួយក្រុមឬកោសិការៀបកាយមួយក្រុមដែលកាត់ចិញ្ចឹមពីកោសិកាមេតែមួយហើយមានព័ត៌មានសេណេទិកដូចដូចគ្នាអញ្ចឹង គ the េបណ្ដោះបាក់តេរីក្នុងប្រអប់ពេទ្រីក្នុងបិជ្ជឋានចិញ្ចឹមអាការអាការបាក់តេរីចែកខ្លួនជាបន្តបន្តឲ្យបង្កើតបានបាក់តេរីរອບលៀនចឹងបាក់តេរីទាំងនោះហៅថា clone បាក់តេរីទាំងនោះគេហៅ clone ចឹងបើយើងថាវានៅនៅលើប្រអប់ពេទ្រីមកមកសំណុំសំណុំហ្នឹងគេហៅ colony អា colony ហ្នឹងគឺ clone ហ្នឹងហើយ clone ណា អានគឺក្លូនទៅលើបាក់ប៉ាតេរីអញ្ចឹងក្នុងការធ្វើក្លូនគេអាចធ្វើទៅលើក្លូនសัตว์និងក្លូនរុក្ខជាតិអញ្ចឹងលោកគ្រូលើកយកក្លូនទៅលើរុក្ខជាតិមួយគឺក្លូនទៅលើរុក្ខជាតិការ៉ុតណាក្លូនទៅលើរុក្ខជាតិការ៉ុតអញ្ចឹងកាលណាគេធ្វើក្លូនទៅលើរុក្ខជាតិគេធ្វើក្លូនទៅលើអឺស្អីក៏បានថាទៅលើអុកគីដេទៅលើអឺចេជដំងលឿងអីគេអាចធ្វើក្លូនបានណាគេធ្វើក្លូនទៅលើជីលិកា ចូលប្រមើទៅលើ clone ទៅលើរុក្ខជាតិណា clone រុក្ខជាតិ2.1យើងនិយាយពី clone ទៅរុក្ខជាតិអញ្ចឹងដើម្បីបង្កើត clone ទៅលើរុក្ខជាតិគឺគេបណ្ដុះនៅក្នុងអឺបំពុងកែវដែលមានមជ្ឈដ្ឋានចិញ្ចឹមរួចជ្រាច់ណាឧទាហរណ៍យើង clone ទៅលើការ៉ុតដែលយើងយកបានថាគេយកប៉ុលលោក1ទៅបណ្ដុះក្នុងកែវដែលមានមជ្ឈដ្ឋានចិញ្ចឹម គឺគេយកបលករោគចិត្តនឹងទៅបណ្ដោះនៅក្នុងបំពុងកៅនៅក្នុងបំពុងកៅណាអញ្ចឹងកាលណាយើងយកបណ្ដោះទៅក្នុងបំពុងកៅគឺបែរថាគេຕົករយៈពេល1ខែទៅពរនោះបែរថាតំបានមេជិលិការោគប្រឡោកនឹងវាបានដោះបានទៅជាម៉ាស់កោសកាធំមួយដែលយើងហៅថាមីក្រូកាល់ដែលយើងហៅថាមីក្រូកាល់ណា ចឹងមកខែក្រោយមកគេទៅទួលបានម៉ាស់កោសកាម៉ាស់កោសកាធំមួយយើងហៅថាមីក្រូកាល់បានម៉ាស់កោសកាធំមួយហ្នឹងគេហៅមីក្រូកាល់ហើយអញ្ចឹងនៅពេលនោះគេចាប់ដើមកាត់មីក្រូកាល់ជាបំណៃតូចតូចកាត់មីក្រូកាល់ជាបំណៃតូចតូចណារុញយកទៅបណ្ដោះក្នុងបំពង់កែផ្សេងផ្សេងទៀតគឺបែរថាគេយកវាទៅ កាត់ជាបំណៃទុយទុយយកទៅបណ្ដោះក្នុងកែវចិញ្ចឹមយើងខុសៗគ្នាណាតើបានថាក្នុងបំពង់កែវផ្សេងៗទៀតអញ្ចឹងយើងធ្វើអញ្ចឹងរបៀបចឹងដដដែលៗបន្តេមួយខែមួយទេម្ដងមួយខែបន្តេម្ដងណាមួយខែយើងបានម៉ាស់កៅស្កាធំមួយរួចហើយយើងចាប់ផ្ដើមកាត់វាជាបំណៃទុយទុយហើយយកទៅបណ្ដោះនៅបំពង់កែវមួយផ្សេងទៀតណាបំពង់កែវផ្សេងទៀតចែកតែធ្វើដដដែលៗដដដែលចឹងទៅរហូតដល់10ខែទៅ ដល់យកធ្វើបាន10ខែយើងបានក াল ជិះរອບ100ពាន់ហើយយើងបានក াল រອບ100ពាន់ណាយើងពើដដដដអ៊ីចឹងទៅយើងបានរອບ100ពាន់នេះណាអញ្ចឹងក៏រອບ100ពាន់កៅដែរយើងយើងទៅបដោះទៅលើរອບរອບ100ពាន់កៅដែរអញ្ចឹងបើថាទៅពេលដែលយើងបដោះហ្នឹងណាគេធ្វើបែបនេះដដដដបន្តរហូតដល់ខែទី10 គេទទួលបានកាលរອບ100ពាន់លៀនអញ្ចឹងគេបានទទួលបានកាលរອບ100ពាន់លៀនអញ្ចឹងនៅពេលដែលគេបានកាលរອບ100ពាន់លៀនគេចាប់ដើមវាយោវាទៅបណ្ដោះណានៅខែទី10គេយកកាលទាំងនេះទៅដាក់ក្នុងបំពង់កាលចិញ្ចឹមណាមាន mechanism សម្រាប់ឲ្យកាលទាំងនោះមានលັດតិភាពបង្កបានជារឹសជាដាមជាស្លឹក អញ្ចឹងគេយកវាទៅដាក់នៅក្នុងបំពង់កែវមួយផ្សេងទៀតដែល matchatan នេះជា matchatan មិនមែនឲ្យវាលូតលាស់ទៅជាកាលទៀតឲ្យទៅជាម៉ាស់កោសកាធំទៀតទេឲ្យវាទៅលូតលាស់ទៅជាឲ្យវាដោះទៅជារឹសទៅជាដើមទៅជាស្លឹកណានៅពេលដែលយើងយកដាក់ទៅក្នុង matchatan កែវចម្ងុំមួយផ្សេងទៀតដើម្បីឲ្យវាបង្កបានទៅជារឹសបង្កបានទៅជារឹសបង្កបានទៅជាដើម បងកោបានតើជាស្លាក់បងកោបានតើជារឹសបងកោបានជាជាស្លាក់អញ្ចឹងនៅពេលដែលវាចាប់ដើមបងកោបានជារឹសបានជាស្រាក់គេចាប់ដើមបន្តេវាចេញមកទៅដាក់នឹងថងខ្មៅទៅដាក់នឹងថងខ្មៅហើយគេក្របតង់ទៅអញ្ចឹងពេលនោះគេបានកោរុក្ខជាតិនឹងដូចដូចគ្នារອບរយរອບរយពាន់នេះដើមហ៎ហើយបើគេយកទៅដាក់ដាំដូចចម្ការណាមួយគ្រឿងដី 10ហិកតាក្នុងដីណាក្នុងដីប្រមាណហិកតាអញ្ចឹងបានឯកោរកជាតិនឹងលូតលាស់មកកម្ពស់ដោយដូចគ្នាស្លឹកវាដូចដូចគ្នាណាហើយវាអាចធននឹងអាកាសធាតុដូចគ្នាធននឹងឆ្នាំសមស្មៅដូចគ្នាធននឹងអាកាសធាតុដូចគ្នាហើយផ្ដាល់ទិនផលដូចគ្នាប្រាទិនផលដូចគ្នាណាប្រាទិនផលដូចគ្នាអញ្ចឹងទីបញ្ចັບគេនឹងបានកោរកជាតិដូចដូចគ្នារອບរយរອບ ពាន់ដើមណាគឺបាទថាវាផ្ដាល់ដោយលក្ឫបបានរៀបរាប់អញ្ចឹងគឺបាទថាបើគេយត់កម្ពុះនៃរុក្ខជាតិកម្ពុះវាដោយគ្នាណាកម្ពុះវាដោយគ្នាស្លឹកវាបែកម៉េកបែកបែកដោយគ្នាណាហើយវាផ្ដាល់ទិន្នផលទិន្នផលដូចដោយគ្នាណាទិន្នផលដោយគ្នាតើបអានគេថា clone ទៅលើរុក្ខជាតិ clone ទៅរុក្ខជាតិណាអរញ្ញា clone ទៅលើរុក្ខជាតិឥឡូវបងមកទៅលើ clone ទៅលើសัตว์វិញ clone លើងសັດអញ្ចឹងដល់ពេលនេះលោកគ្រូលោកយកឧទាហរណ៍ទៅលើ clone ទៅលើកោអញ្ចឹងមុនយើងចាប់បានធ្វើ clone ទៅលើកោយើងត្រូវចរិះមេកោពួយល្អមួយដែលផ្ដាល់សាច់ច្រើនដែលផ្ដាល់ទឹកដោះច្រើនណាគឺចរិះរើដំបងចរិះរើមេកោពួយល្អមួយផ្ដាល់សាច់ច្រើននិងទឹកដោះច្រើនដល់យើងយើងបានមេកោដែលដែលផ្ដាល់ទឹកដោះច្រើនផ្ដាល់សាច់ច្រើនយើងទិញស្ពែមតូស៊ីកពីបរទេសមក ណេះគឺយើងអត់យកគោលឆ្មូលមកពាក់វាទេយើងតែងទៅកាមពីបរទេសមកហើយតែកាមគោលឆ្មូលហ្នឹងត្រូវតែជីកពុយល្អដែរនេះគឺយើងបានថាបន្តមកគេបញ្ចូលស្ពែម៉ាតូសិតអររបស់គោលឆ្មូលមួយទៅក្នុងស្បូនរបស់មេកោនោះដើម្បីធ្វើឲ្យមានការបង្កកំណើតណេះគឺបញ្ចូលស្ពែម៉ាតូសិតទៅក្នុងស្បូនរបស់មេកោនឹង ដំបូងធ្វើឲ្យមានការបង្កកំណាតចឹងនៅពេលដែលចាប់ដើមមានការបង្កកំណាតដែរមេកោមានផ្ទៃពោះដែរនៅពេលដែលមេកោមានផ្ទៃពោះគេចាប់ដើមក្រៃការបង្កកំណាតគេទុកឲ្យស៊ីកតធ្វើចំណាយមីតោបន្តបន្តបានជាអំប្រ៊ីយ៉ុងដែលមានកាលសកា32កាលសកាចឹងនៅពេលដែលកាលសកាមាន32កាលសកាគេចាប់ប្រោប្រោបច្ច័យទេបូមយកអំប្រ៊ីយ៉ុងនឹងចេញពីស្បូនរបស់មេកោនឹងមក បោមចេញពីស្បូនមេកោនឹងមកណាអញ្ចឹងនៅពេលដែលគេបោមចេញពីមេកោមកគេប្រើបច្ច័យកទេសណាតាមបច្ច័យកទេសគីមីគេប្រើអាំប្រយងនោះចេញពីមេកោហើយគេដកយកណៃយោចេញពីកោសិកាទាំង10របស់អាំប្រយងនេះទៅបញ្ចូលក្នុងអូវុល10ដែលគេបានដកចេញពីណៃយោរបស់អឺដែលគេដកយកពីណៃយោណាចេញ អូវលទាំង10នេះជាអូវលរបស់មេកូទាំង10ពួយផ្សេងផ្សេងគ្នាពួយផ្សេងផ្សេងគ្នាអញ្ចឹងមានន័យថាគេបានគេបានប្រាប្រជាកទេបំយកអំប្រយងដំណាក់ការ32កាលសកាចេញពីស្បូនមេកូនឹងមកអញ្ចឹងចេញពីស្បូនមេកូនឹងមកណាអញ្ចឹងគេចាប់ដើមទាំងអស់បានអំប្រយង32កាលសកាអញ្ចឹងកាលសកាមួយមានតែយោមួយកាលសកាមួយមានតែយោមួយអញ្ចឹងគេដកយោណាយោ10 ចេញពីអំអំប្រយង32ហ្នឹងដកទៅយកណាយយកឯងអត់ដកយកកោសកែដកយកណៃណាយយកអញ្ចឹងគេទៅរកមេកូទោះបីមេកូពុយអីក៏ដោយពុយផ្សេងផ្សេងគ្នាណាគេរកមេកូចំនួន10គេយកមេកូចំនួន10ដកគេយកមេកូចំនួន10មេកូមួយគេយកអូវលមួយមេកូមួយគេដកយកអូវលមួយមេកូមួយគេទៅដកយកអូវលមួយអញ្ចឹងមេកូ10យកដកមេកូយកដកបានអូវល10ឯង ដកយើងបានដកបានអូវុល10យើងយើងចាប់ដើមដកយកណៃយោរបស់អូវុលក្បត់ចោលអញ្ចឹងមាននៅសល់តែសម្បកអូវុលទេនៅសល់តែសម្បកអូអូវុលអញ្ចឹងយើងយកសម្បកអូវុលនេះសម្បកអូវុលមួយត្រូវបានបញ្ចូលណៃយោដែលយើងបានដកចេញពីអំប្រយង32វិញណាសម្បកអូវុលមួយបញ្ចូលណៃយោមួយសម្បកអូវុលមួយបញ្ចូលណៃយោមួយដល់យើងបញ្ចូលទៅបាន10ណា ចឹងយើងបញ្ចូលណាយោកាលថាអំប្រិយងវាជិះកោសកាលូតលាស់ជាណាយោលូតលាស់ចឹងយើងបញ្ចូលនឹងសបកអវលពេលនឹងយើងបានទៅជាកោសកាលូតលាស់អញ្ចឹងយើងបានកោសកាលូតលាស់10អញ្ចឹងកោសកាលូតលាស់10នេះយើងយកវាទៅចិញ្ចឹមក្នុងកែវឲ្យវាលូតលាស់ទៅជាអំប្រិយងឲ្យវាលូតទៅជាអំប្រិយអំប្រិយងនៅពេលដែលវាចាប់បានលូតលាស់ទៅជាអំប្រិយងដល់ដំណាក់កាល32កោសកាណា តបយើងចាប់ដល់យកទៅបញ្ចូលក្នុងស្បូនមេកោ10ដែលយើងបានយកមកពីខាងលើមេកោ1បញ្ចូលអំប្រ쩡1មេកោ1បញ្ចូលអំប្រ쩡1ដល់យើងធ្វើដល់លំណាកា32កាលស្កាបានវាអាចភ្ជាប់ខ្លួនទៅស្បូនរបស់មេកោនឹងអញ្ចឹងយើងយកកាលស្កាទាំង10ដែលយើងបានចាប់មិនហ្នឹងបញ្ចូលទៅក្នុងស្បូនមេកោ1អញ្ចឹងមេកោទាំងអស់10គឺយើងបញ្ចូលទាំងអស់10អញ្ចឹងក្រៃក្រៃពីក្រៃពីយើងបញ្ចូលស្បូនរបស់ នៅក្នុងសបូលរបស់មេកូរីហើយមេកូនីមួយមួយផ្ទៃពោះហើយដល់មេកូនីមួយមួយមានផ្ទៃពោះដល់មេកូវាចាប់ដើមកោតកូនមកបាន10ក្បាលដូចដូចគ្នា10ក្បាលដូចដូចគ្នាណាបើថាបើកំពស់វាប៉ុណ្ណាប៉ុណ្ណឹងដូចគ្នាសាច់វាសាច់ជើងវាប៉ុណ្ណាប៉ុណ្ណឹងដូចគ្នាបើយើងនិយាយពីទឹកដោះផ្ដាល់ទឹកដោះប៉ុណ្ណាប៉ុណ្ណឹងដូចគ្នាណាតើបารณาហៅ clone clone កោណាអញ្ចឹងកេរຕົកកោសិកាទាំង10នេះក្នុងកោសិកា ដើម្បីឲ្យធ្វើមីតោសបន្តបន្ទាប់យកអំប្រយងទាំង10ទៅដាក់ក្នុងបញ្ចោលក្នុងស្បូននៃមេកោទាំង10នេះចឹងក្រោយមកមេកោទាំង10ខាងលើបានបង្កើតកូនកោតដល់ក្បាលដែលមានលក្ខណៈដូចគ្នាទាំងអស់ដូចគ្នាទាំងអស់គឺបាយថាមានលក្ខណៈដូចគ្នាទាំងទាំងអស់ទាំងពីកម្ពុជាទាំងពីពណ៌សម្បល់ទាំងពីសាច់ទាំងពីបើយ៉ាងនិយាយពីមេកោ ពីចំនួនទឹកដោះដោយគ្នាទាំងអស់ហើយដោយគ្នាទាំងអស់អានេះការធ្វើ clone ទៅលើសัตว์ណាគឺ clone ទៅលើកោណា clone ទៅលើកោអញ្ចឹងលោកគ្រូនឹងបញ្ចប់ទៅលើចំណងជើងពីរធំប៉ុណ្ណឹងយើងនឹងចូលទៅចំណងជើងបីធំយើងនិយាយពី polyploidy polyploidy ការណា polyploidy គឺគេបង្កើនចំនួនក្រូម៉ូសូម ក <chat> ្នុងកោសិកាធម្មតាយើងយើងដាំតាំង 2n គឺវា 2n ប៉ុន្តែយើងបង្កាត់ឲ្យទៅជា 3n 4n គឺយើងបង្កាត់ចំនួនក្រូម៉ូសូមចឹងកណະបាតុភូតប៉ូលីប្លូអ៊ីឌីធ្វើឲ្យផ្លែវាធំផ្លែវាធំគេថាធ្វើប៉ូលីប្លូអ៊ីឌីបើគេធ្វើวิศวกรรมសេន្តិចផ្លែវាតូចតូចហើយច្រើនក្តាំងចឹងបើមកតាំងបាយជូរបើតាំងបាយជូរឲ្យផ្លែតូចតូច បានប៉ុនកូនដៃនេះណាហើយផ្លែឡើងក្តាំងអាហ្នឹងគេហៅថាតំពាំងបៃជូវិស្វកម្មស៊ីនទិកដល់អាតំពាំងបៃជូគេធ្វើអាប៉ូលីប្លូអ៊ីឌីគឺបើថាផ្លែរបស់វាធំធំជាងមេជើងទៀតណាគឺបើថាសឹងប៉លប៉ុនកោដៃកូនក្រមេកវាផ្អែមអាចមានក្រអូបដែរអាហ្នឹងគេហៅថាប៉ូលីប្លូអ៊ីឌីអញ្ចឹងប៉ូលីប្លូអ៊ីឌីជាបាតុភូតដែលធ្វើឲ្យចំនួនក្រូមមសូមកើនឡើងតាមហុគុណ n 3n 4n 5n 6n 7n 8n ហូតដល់ 128n ណា ហើយយល់ត្រីប្លូអ៊ីតទេតរាប្លូអ៊ីតប៉ាន់តាប្លូអ៊ីតអិចសាប្លូអ៊ីតអាប់តាប្លូអ៊ីតអុកតាប្លូអ៊ីតណូណាប្លូអ៊ីតដេកាប្លូអ៊ីតអងដេកាប្លូអ៊ីតដឺដេកាប្លូអ៊ីតត្រីដេកាប្លូអ៊ីតទេតរ៉ាដេកាប្លូអ៊ីតប៉ាន់តាដេកាប្លូអ៊ីតអិចសាដេកាប្លូអ៊ីតអីចឹងទៅណាគឺគេធ្វើឲ្យបកកើតឲ្យមានចំនួនក្រូមសំខាន់ការឡើងបែបនេះអញ្ចឹងប៉ូលីប្លូអ៊ីឌីនេះមានប្រយោជន៍តែចំពោះរោគជាតិទេឯសัตว์គឺភាកច្រើនគឺងាប់ ハイ பர் ធ្វើបានក៏ក៏អត់ស្អើមានអ្នកទទួលទានដែរណាគឺគេធ្វើតែចំពោះរោគជាតិទេណាចាក់រោគជាតិខ្លះគេធ្វើប៉ូលីប្លូនេះរោគជាតិខ្លះគេធ្វើวิศวกรรมស៊ីនធេติกណាអញ្ចឹងហើយបังគេមិនប្រមធ្វើសัตว์ប៉ូលីប្លូនេះបើឧទាហរណ៍ថាក ঙ্ កែបគេអាចធ្វើបានភាគច្រើនគឺសัตว์គឺធ្វើទៅលើសัตว์គឺងប់បើក ঙ্ កែបគេធ្វើប៉ូលីប្លូនេះបានប៉ុន្តែបើក ঙ্ កែបប៉ូលីប្លូនេះ មានរហូតដល់25គីឡូ30គីឡូធំពេកប៉ុនហ៊ានញ៉ាំទេបេះបេះដៃវាមជាងមកប៉ាន់ដៃកូនក្មេងជើងវាអញ្ចឹងប៉ាន់ជើងក្មេងម្នាក់អញ្ចឹងគ្មានណាហ៊ានញ៉ាំទេអញ្ចឹងអានឹងបានគេអត់ធ្វើទេត្រី ндай គេអាចធ្វើប៉ូលីប៉្លយឌីបានដែរបើវាធំពេក180គីឡូមួយដល់100គីឡូអញ្ចឹងគេអត់ញ៉ាំទេណាអញ្ចឹងបើថាវាធំពេក ប៉ុន្តែវាមានប្រយោជន៍សម្រាប់តែរុក្ខជាតិទេប៉ូលីប្លូអ៊ីឌីនឹងអញ្ចឹងប៉ូលីប្លូអ៊ីឌីអូខាគេបើនិយាយកោសការុក្ខជាតិដែលមានក្រូមសំលំធម្មតាក្រូមសំលំធម្មតាគឺក្រូមសំលំ 2n ណាអញ្ចឹងផ្លែវាទៅចសេរីនឹងផ្លែទៅចហើយណាស្ទូបេរីនឹងគឺផ្លែវាទៅចហើយណាផ្លែវាធម្មតាប៉ុន្តែគេបង្កើតស្ទូបេរីឲ្យមានផ្លែធំគឺគេធ្វើស្ទូបេរីនេះ ហើយក្រូមមសោមវាជាប៉ូលីផ្លොអ៊ីឌីអញ្ចឹងកណ្ណាក្រូមមសោមវាជាប៉ូលីផ្លොអ៊ីឌីបើថាក្រូមមសោមវាឡើង 4n ប៉រដែលផ្លែវាធំផ្លែវាក៏ធំដើមធំស្លឹកធំផ្លែធំចម្លែកណាហើយអត់មានក្ររបទេបើប្រៀបធៀបរសជាតិអានេះផ្អែមរសជាតិវាផ្អែមហើយអត់មានក្ររបទៀតអានេះក៏ធ្វើសេរីប៉ូលីផ្លොអ៊ីឌីអាក៏ធ្វើស្ទូបេរីប៉ូលីផ្លොអ៊ីឌីណាគេធ្វើ ទៅលើក្រាពីស្ទូបេរីគេអាចធ្វើទៅលើខ្ទឹមខ្ទឹមក៏គេអាចបង្កកើតប៉ូលីផ្លොអ៊ីឌីដែរបើខ្ទឹមបើខ្ទឹម 2n តូចមើមតូចមើមវាតូចបើខ្ទឹមប៉ូលីផ្លොអ៊ីឌីមើមវាធំអញ្ចឹងក្រាពីស្ទូបេរីគេអាចធ្វើទៅលើទៅលើខ្ទឹមប៉ូលីផ្លොអ៊ីឌី អញ្ចឹងក៏ធ្វើទៅលើបេងប៉ោះក៏ធ្វើទៅលើឥលឹកក៏ធ្វើទៅលើតាពាំងបៃជូក៏ធ្វើទៅលើស្រូវស្លៃក៏ធ្វើទៅលើតាគួនក៏ធ្វើទៅលើប៉อมក៏ធ្វើចរណាស់ណាបិយបិយប៉ាបិយប៉ោះក៏ធ្វើវាសវកម្មស៊ីនទិកព្រោះបិយប៉ោះគេមិនអាចពើរហូតដល់អើឲ្យធំពេកដាក់ធំពេកដាក់វាមិនអាចត្រួតត្រប់បានទេប៉ុន្តែបើលពៅគេអាចធ្វើដល់មួយមតា ਉਣ ជាងលពៅគេអាចធ្វើឲ្យមានតម្គុនមួយមតា ਉਣ ជាងណាលពៅ ពោះឲ្យគេគេកាត់ជីកកកងលក់ជីកឡោអញ្ចឹងអានឹងគឺទីផ្សារគេអាចញ៉ាំជាញ៉ាំណែបន្តែបិស័ទអត់បានទេគឺមានប្រយោជន៍តែចំពោះរុករុកជាតិទេអញ្ចឹងប៉ូលីផ្លូឌីជាបាតុភូតដែលធ្វើឲ្យចំនួនក្រូម៉ូសូមកើនឡើងតាមហុគុនដូចអត្តគឺ 3n 4n 5n អញ្ចឹងទៅណែគឺអានឹងប៉ូលីផ្លូឌីអញ្ចឹងរុកជាតិប៉ូលីផ្លូឌីមានដើមស្លឹកផ្កាផ្លែមានទំភមធប់ចម្លាយគ្មានក្រព មានរស់ជាតិផ្អែមធន់នឹងជំងឺនិងអាកាសធាតុណាអញ្ចឹងប៉ូលីប៉្លូអ៊ីឌីឧទាហរណ៍អាលักษณ์អាលักษณ์ 4n អាលักษณ์ 4n គឺបប៉ັດប៉ັດឆ្នាំដរាឲ្យអត់មានក្រពបផ្អែមឆ្ងាញ់ចេះបើយើង class ឯងបើដួមមកมันចាប់បាច់ខ្ជាក់ក្រពបដូចយើងតាមពីតាមពី n នេះតាមពី n យើងញាំបណ្ដាខ្ជាក់ក្រពបបណ្ដាឲ្យជូរទៀតហើយអាលักษณ์ប៉ូលីប៉្លូអ៊ីឌីទិញតមួយមកមួយផ្ទៀង ហើយចូកញ៉ាំចូកញ៉ាំឲ្យបាច់ចាប់ក្របឯផ្អែមហ្នឹងរោគចិត្តផ្អែមហ្នឹងឲ្យអត់មានក្របទៀតណាគឺអាហ្នឹងគេធ្វើប៉ូលីផ្លូអ៊ីឌីណាដើម្បីបង្កើតដើសេតគិចស្បៀងណាដើម្បីបង្កើតស្បៀងអាហារតាមប្រសារគេទៅតែបង្កើតរោគចិត្តប៉ូលីផ្លូអ៊ីឌីហ្នឹងអញ្ចឹងឧទាហរណ៍គេបង្កើតស្រូវសាលីប៉ូលីផ្លូអ៊ីឌីស្រូវសាលី 4n ពោត 4n កបាស់ 4n តាគួន 4n ឥឡឹក 4n ប៉ម 4n តំពាំងបៃជូរ 4n ណ <laughs> yeah ែបាទ ah អាហ្នឹងគេហៅក៏យថា টে ត្រាផ្លូអ៊ីតតែលោកគ្រូរកថាត្រីផ្លូអ៊ីត টে ត្រាផ្លូអ៊ីតប៉ង់តាផ្លូអ៊ីតអិចសាផ្លូអ៊ីតអាប់តាផ្លូអ៊ីតអុកតាផ្លូអ៊ីតដូណាតផ្លូអ៊ីតហ្នឹងមិនណែបាទនេះគឺគេបង្កើតតាមបរិផលប៉ូលីផ្លូអ៊ីឌីគឺវាមានប្រយោជន៍តែចំពោះរោគចិត្តទេមានប្រយោជន៍តែចំពោះរោគចិត្តទេចាឥឡូវយើងចូលទៅសម្នூបបរិញ្ញពុទ្ធិណែណែចូលទៅសម្នூបបរិញ្ញពុទ្ធិ បាទបើប៉ោសួរលោកគ្រូថាចុះលោកគ្រូគេបកការ પોલી ប៉្លូអ៊ីឌីនឹងអឺយ៉ាងម៉េចទៅអានឹងគេគេប្រើកុលស៊ីស៊ីនគេប្រើកុលស៊ីស៊ីនចាក់ទៅលើចាក់ទៅលើចំណិចលូតលាស់របស់វាដូចជាប្លោកដែរប្លោកអឺប្លោកដែរប្លោកដែរប្លោកម៉េជឬក៏ប្លោករឹសហើយបកការគេចាក់ទៅគេបង្អកំណត់តយឲ្យក្រូមបន្តិចការដែរបង្អកំណត់តយឲ្យក្រូមបន្តិចក្រូមសុំមិនរត់ទៅកាន់ពោដូចកោសកែ អញ្ចឹងបើវារាត់តកម្មពលីកាលសកាវាព្រមនៅតែនៅតែនៅតែកាលសកាតែម្ខាងអញ្ចឹងមកធ្វើឲ្យចំនួនក្រូមសូមកាលឡើងទេដងឲ្យតែជា4អានហើយអាហ្នឹងគឺដើម្បីបង្កើតពូលីផ្លូអ៊ីឌីគេប្រើសាធិធិកុលស៊ីស៊ីនណាចាក់ទៅលើចំណិចដូតលាស់របស់រោគវិជាតិដូចជាប្លោកដើមប្លោកឬតប័នមេជីលីកាណាតប័នជេនមេជីកាដើម្បីអីដើម្បីបញ្ឆប់ដើម្បីបង្អាក់កំណត់ត្រយយកក្រូមបន្តិច ការកំណត់ត្រយអកលំទីកាឡាងចឹងកោសកាធ្វើចំណែកទេបើកោសកាធ្វើចំណែកក្រុមសុំរដ្ឋកានពលនឹងកោសកាចឹងធ្វើជាចំនួនក្រុមសុំកាឡាងឡើង4 4n ណាចាំឲ្យលោកគ្រូបងចាប់មេរៀនត្របណ្ណឹងលោកគ្រូចូលទៅសំនួរបរិកពតពតិសំនួរទី1ដោយបដិចហៅថា clone clone គឺជាកោសកាលូនលាស់មួយក្រុមអរិសាររាពីងកាយមួយក្រុមដែលកើតចេញពីកោសកាតែមួយហើយមានព័ត៌មានសេនទីកដូចគ្នា អញ្ចឹងតើប៉ូលីប្លូអ៊ីឌីជាអីប៉ូលីប្លូអ៊ីឌីជាបាតុភូតដែលធ្វើឲ្យចំនួនក្រូម៉ូសូមកើនឡើងតាមហុកគុនដូចអ َن គឺ 3n 4n 5n ណាអញ្ចឹងលោកគ្រូនឹងដាក់កិច្ចការងារផ្ទះឲ្យប្អូនធ្វើអញ្ចឹងកិច្ចការងារផ្ទះទៅពេលនេះគឺលោកគ្រូដាក់អឺសំនួរតើរោគជាតិប៉ូលីប្លូអ៊ីឌីខុសពីរោគជាតិធម្មតាដោយបែបណាណាអញ្ចឹងទៅតែវិញប្អូនប្អូនធ្វើនៅអឺអឺ សំណួរនេះដែលប្តីបន្តចម្លើយបងប្អូនជាមួយចម្លើយរបស់លោកគ្រូនៅថ្ងៃបន្តទៀតអញ្ចឹងដល់ពេលនេះលោកគ្រូសូមអរគុណបងប្អូនដែលបានរៀនជាមួយលោកគ្រូតាំងពីដើមរហូតអចប់អញ្ចឹងដល់ពេលនេះលោកគ្រូសូមអរគុណសូមជម្រាបលា